ហា គេនៅណា គេនៅណាមកឥឡូវធ្វើអីគេធ្វើអីគេ យកកដោនេះឲ្យគេហើយហ្នឹង ចុំមើលកដោអីគេសុំមើលតិចមើល ចាំឲ្យគេ unboxing មកខ្ញុំអត់ទាន់មើលដែរតែដឹងតែទិញទៅគេពេញគេពេញចិត្តហ្មង ចឹងឥឡូវមើលបានទេណា មើលបានតែនៅក្នុងនេះវាមានថង់ពីរតង់ញ៉ៃញ៉ៃ អូយអ្នកនរគ្នាអូយសិនបើសាច់អ្នកនរគ្នាម៉ានថ្លៃម៉ានប្រហាក់ប្រហែលម៉ាន 300 អាយ៉ា300ទៀតទិញអីគេអាហ្នឹងដើម្បីអីគេ អីចេះតិចឲ្យទៅ ទឹកចិត្តតិចតួចណា ទឹកចិត្តតិច អី តួចឃើញ យ៉ា ស្អាតហ៎ ហើយឥឡូវទៅរកគេយកឲ្យគេឥឡូវក៏មិន តែទេមើល ទេទៅមែន ឲ្យគេចេញក្រៅហ្មងតើទេមក តែគេចេញក្រៅមិនឥឡូវទុកក្នុងឡានខ្ញុំសិនទេចឹង ទុករានដាក់តែចាំចាំចេញមកយកឲ្យ អឺចាំចេញមកព្រោះឥឡូវនៅជាប់ មក កម្មវិធី ទីសវងបានយកឲ្យទៅ ឥឡូវអត់ដឹងទេអាហ្នឹងសវឹងចាំយើងចិត្តទៀត តែសវងស្អែកហ្មងចឹង អឺសវឹងស្អែកតែឥឡូវយកទុកក្នុងឡានខ្ញុំសិនទៅ ទុករានសិនចាំឲ្យចាំពេលចេញមកចាំយកឲ្យ គេពងផឹកគេពងអី សង្ឃឹមថាពេញចិត្តណាកដោមួយនេះ អីយ៉ាសង្ឃឹមពេញចិត្តទៀតតោះឥឡូវយកទុកក្នុងឡានសិន ជួយ និយាយទៅប៉គេ surprise អ្នកគ្នា surprise កដោតិចតួច300ជាងអីហ្នឹងណា ដឹងអីគេអត់ ហ៎ ដឹងអីគេអត់ អត់ដឹងទេ ចាំមើល តោះមករៀបចំឈុតតាមម្ចាស់កម្មវិធីអ្នកនរគ្នាហើយនេះគឺជាឈុតដែលខ្ញុំរៀបចំតាមម្ចាស់កម្មវិធីអញ្ចឹងណាថ្ងៃនេះគឺវត្តរបៀបកៅអៅ crop top របៀបវាលខ្លីរបៀបវាលបែបហ្នឹងហើយបន្ទាប់មកគឺខ្ញុំលេងជាមួយនឹងខោជើងវែងទៅកាខ្លីអ្នកនរគ្នាដោយសារតែកម្មវិធីថ្ងៃនេះគឺ birthday អញ្ចឹងណាអ្នកនរគ្នានិយាយទៅគឺអ្នកគេដូចខ្ញុំខ្លះនិយាយទៅបើសិនជាកម្មវិធីរបៀបថាចេះបើសិនជាម្ចាស់កម្មវិធីប្រាប់ថាអូលេងខ្លួនឲ្យលះលះមកអាហ្នឹងគឺខ្ញុំសប្បាយដៃនៅក្នុងការលេងខ្លួនហ្មងអ្នកនរគ្នាយើងលេងរបៀបថាយើងមិនចាំគិតថាយើងនឹងពាក់បែបម៉េចកុំឲ្យលើសពេកឬក៏របៀបថាសាមញ្ញពេកធម្មតាពេកអីអញ្ចឹងណាតែបើរបៀបថាលះលះអញ្ចឹងគឺស្រួលហ្មងអ្នកនរគ្នាប៉ុន្តែបើសិនជារបៀបថាចាកម្មវិធីក៏ប្រាប់ថាអូនអើយបងកម្មវិធីបងរៀងសាបសាពេកធម្មតាធម្មតាអូនចាអញ្ចឹងអានោះគឺពិបាកខ្លាំងមែនតើបងអ្នកនរគ្នាដឹងរៀបចំបែបម៉េចទេអានេះតម្រាំតែខ្ញុំរបៀបថារៀបហើយហើយចេញទៅគឺខ្ញុំនៅអត់ចាំមើលម្ចាស់កម្មវិធីសិននិយាយអស់សិនហ្មងអ្នកនរគ្នាចានិយាយទៅគឺរបៀបថានៅអត់មើលម្ចាស់កម្មវិធីគាត់ពាក់បែបម៉េចអីអញ្ចឹងយើងដើម្បីខ្ញុំពាក់ទៅវាសមស្របជាមួយគ្នាអញ្ចឹងណាសមសួនមួយគ្នាអញ្ចឹងអ្នកនរគ្នាអញ្ចឹងថ្ងៃនេះគឺខ្ញុំលេងខ្លួនមកប៉ុណ្ណឹងដោយសារតែម្ចាស់កម្មវិធីប្រាប់ថាសាប់សាប់ទេអញ្ចឹងយើងសាប់សាប់តាមម្ចាស់កម្មវិធីកុំឲ្យលឺលួអីអញ្ចឹងណាអ្នកនរគ្នាអញ្ចឹងថ្ងៃនេះគឺសូមបែបប៉ុណ្ណឹងអញ្ចឹងណាមិនដែរអ្នកនរគ្នាជាមួយនឹង outfit ខ្ញុំថ្ងៃហ្នឹងបានមកលើមកដែរក្នុងវីដេអូនេះស្រាប់មកដែលគាត់ចង់បានជាមួយនឹងស្បែកមុខសភ្លឺថ្លារបៀបរបៀបថា glow glass skin អញ្ចឹងណាអ្នកនរគ្នាខ្ញុំ recommend អ្នកនរគ្នាប្រើជាមួយនឹង serum អនតែម្ដងអ្នកនរគ្នានេះគឺបោះខ្ញុំមកអ្នកនរគ្នាចានិយាយទៅគឺរបៀបថាអ្នក review នេះគឺថាផលប៉ិតប៉ិតទៅអ្នកនរគ្នាមើលភាពជាក់ស្ដែងនៃការ serum បាន10 serum បានអ្នកនរគ្នានិយាយទៅគឺលំអស់អញ្ចឹងតែម្ដងព្រោះអីខ្ញុំប្រើរៀងចោះខ្ញុំប្រើចោះបន្តិចអ្នកនរគ្នាដោយសារខ្ញុំមួយថ្ងៃខ្ញុំប្រើពីរដងណាអ្នកនរគ្នាខ្ញុំប្រើពេលពេលដែលខ្ញុំ make up អញ្ចឹងគឺខ្ញុំប្រើពេលមុនពេល make up ម្ដងហើយពេលដែលយប់ខ្ញុំលាប night cream មុនពេលដែលខ្ញុំលាប night cream គឺខ្ញុំប្រើជាមួយនឹង serum អំម្ដងទៀតអ្នកនរគ្នាអញ្ចឹងខ្ញុំប្រើរៀងចោះហើយឆាប់អស់ខ្លាំងមែនតើហ្មងអ្នកនរគ្នាប៉ុន្តែបើប្រសិទ្ធភាពវិញខ្ញុំហ៊ាននិយាយមកស្រាប់បងអ្នកក៏កំពុងតែមានបញ្ហាមុខមុនមុខរមុខជ័រមុខស្នាមអ្នកនរគ្នានិយាយទៅមិនថាមុខអ្នកនរគ្នាមានមុនទូចមុនកប់សាច់ទេមុខស្ងួតខ្លាំងមុខស្អែកខំខ្ញុំ recommend អ្នកនរគ្នាប្រើជាមួយនឹង serum អំតែម្ដងអ្នកនរគ្នាទូចហើយខ្លឹមហើយប៉ុន្តែប្រសិទ្ធភាពគឺខ្ពស់ខ្លាំងតែម្ដង។